ទិនពុកម៉ែបងប្អូនទូស្រឡាញ់កងទ័ពរបស់យើងការពារជាតិមាតុភូមិទឹកដីកំចាត់ជនឆ្លៀតពៀនដើម្បីការពារទឹកដីដូនតារបស់យើងអូខេបាទនេះកម្មភាពបងបងកងកម្លាំងមកក្រុងសៀមរាបរបស់យើងបាទពុកម៉ែបងប្អូនទៅខាងសៀមរាបបាទបានស្កាក់ឡានតាមផ្លូវបាទដល់មានក្បួនឡានច្រើនមែនតើបាទនេះក៏បានពុកម៉ែបងប្អូនរបស់យើងក៏បងបងកងកម្លាំងក៏សស្រូអាហារដែលគាត់ឲ្យភ្លាមៗតែម្ដងបាទជូនពរពុកម៉ែបងប្អូននៅខាងសៀមរាបខ្មែរជួយខ្មែរបាទពិតជាអស្ចារ្យមែនទែនបាទខ្មែរខ្លាំងកំចាត់ជនឆ្លៀនពៀនបាទឆ្លៀនពៀនបក្តីរបស់ខ្មែរបាទមានច្រើនមែនទែនបាទមានពួកគេមានការក្រូចតាមកសាំងមានការនំបាទមានកាហ្វេអីទៀតបាទជួយច្រើនមែនទែនបាទគ្រប់ឡានទាំងអស់បាទអរគុណច្រើនមែនទែនខ្មែរជួយខ្មែរ។